ព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2019អាយ៉ដាមអុកសជាតិរដ្ឋលេខាធិការតំណាងឲ្យខ្ពង់ខ្ពស់លោកជំទាវភឿងសកណ្ណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងអាយ៉ដាមម៉ៅតូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីក្នុងទិវាវប្បធម៌ជាតិ3មីនាលើកទី21ឆ្នាំ2019នៅលើបរិយាវប្បធម៌កោះសំពៅមាសដោយមានការអញ្ជើញជារួមពីលោកស្រីអភិបាលរងខេត្តលោកអភិបាលស្រុកប្រធានអនុប្រធានមន្ទីរជំនាញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3សម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពលោកគ្រូអ្នកគ្រូលោកតាលោកយាយនិងសិស្សានុសិស្សសរុបជាង800នាក់លោកមីលីយ៉ាសវត្ថីអនុប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តបានជម្រាបជូនថាទិវាវប្បធម៌ជាតិ3មីនាឆ្នាំនេះប្រារព្ធធ្វើឡើងក្រោមប្រធានបទយុវជនដើម្បីវប្បធម៌ជាតិក្នុងគោលបំណងដើម្បីបំផុសចលនាមហាជនជាពិសេសយុវជនឲ្យចូលរួមគាំទ្រនិងលើកទឹកចិត្តដល់ការរួមចំណែកថែរក្សាការពារលើកកម្ពស់តម្លៃសិល្បៈវប្បធម៌និងទំនៀមទម្លាប់ប្រពៃណីដ៏ល្អផូរផង់របស់ជាតិយើងព្រមទាំងអាចរួមវិភាគទានដោយផ្ទាល់ដល់ការងារអភិរក្សនិងអភិវឌ្ឍបេតិកភណ្ឌវប្បធម៌ជាតិឲ្យកាន់តែមានភាពប្រសើរឡើងស្របនឹងគោលដៅកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌អាយ៉ដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងអាយ៉ដាមអុកសជាតិរដ្ឋលេខាធិការបានមានប្រសាសន៍ថាវប្បធម៌គឺជាទឹកអន្សាដែលផ្សារភ្ជាប់ទៅនឹងសង្គមក្រោយពីមហានគរ500ឆ្នាំប្រទេសជាតិរបស់យើងមិនដែលមានសុខសន្តិភាពដូចសម័យសម្ដេចតេជោទេគឺយើងមានសុខសន្តិភាពពេញលេញលើផ្ទៃប្រទេសជាឱកាសមាសឱកាសប្រាក់ដែលយើងទាំងអស់គ្នាត្រូវតែរួមគ្នាដើម្បីអភិរក្សនិងអភិវឌ្ឍអ្វីៗដែលជាមរតកដូនតារបស់យើងឯកឧត្តមមានប្រសាសន៍ថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំកម្មវិធីប្រកួតប្រជែងការតស៊ូមតិជជែកវែកញែកអំពីចំណេះដឹងសិល្បៈវប្បធម៌ខ្មែរកម្មវិធីមហោស្រពសិល្បៈយុវជនទូទាំងប្រទេសឆ្នាំទី5ដែលក្នុងនោះមានការប្រកួតប្រជែងបង្កើតស្នាដៃរបាំប្រពៃណីរបាំសហសម័យនិងការសម្ដែងឈុតល្ខោនអប់រំរួមទាំងការផ្ដល់ពានរង្វាន់ជូនដល់ GDP ដែលទទួលបានជ័យជំនះដោយទទួលបាននូវមហាកិត្តិយសយ៉ាងខ្ពង់ខ្ពស់បំផុតពីសំណាក់អគ្គមហាសេនាបតីតេជោហ៊ុនសែននិងសំណាក់គតិព្រឹទ្ធមនិតប្រគល់ពានរង្វាន់ជូនដោយផ្ទាល់ជាការពិតរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិមនិតរបស់សំណាក់អគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតែងតែគាំទ្រនិងបានផ្ដល់អធិភាពខ្ពស់ដោយចាត់ទុកថាវប្បធម៌គឺជាប្រលឹងជាតិនិងជាអត្តសញ្ញាណខ្មែរដែលមានមហាសាលព្រមទាំងមូលដ្ឋានគ្រឹះក្នុងការផ្សះផ្សាសង្គមឲ្យចេះរួមរស់ជាមួយគ្នាប្រកបដោយភាពសុខដុមរមនាគ្មានការរើសអើងយើងទាំងអស់គ្នាក៏បានដឹងហើយថាកម្ពុជាជាប្រជាជាតិមួយដែលសម្បូរទៅដោយសម្បត្តិបេតិកភណ្ឌវប្បធម៌ទាំងអស់នោះមិនត្រឹមតែជាកេតនភណ្ឌរបស់ជាតិប៉ុណ្ណោះទេថែមទាំងត្រូវបានចាត់ជាមរតកនៃធនធានសេដ្ឋកិច្ចប្រកបដោយសក្តានុពលមិនចេះរីងស្ងួតនិងកំពុងក្លាយទៅជាកម្លាំងចលករមួយដ៏មានប្រសិទ្ធភាពក្នុងការរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនប្រកបដោយនិរន្តរភាពឯកឧត្តមសូមអព្ភវនីដល់ស្ថាប័នពាក់ព័ន្ធអញ្ញាធម៌ដែនដីអង្គការជាតិអន្តរជាតិនៅវិស័យឯកជននានានៅក្នុងខេត្តទាំងមូលមេត្តារួមគ្នារិះរកវិធីជំរុញលើកទឹកចិត្តដល់យុវជនដែលជាអ្នកបន្តវេនមានការចូលរួមដោយស្មារតីស្រឡាញ់សិល្បៈវប្បធម៌ជាតិខ្លួនទាំងវ័យកុមាររហូតដល់យុវជនដើម្បីឲ្យសិល្បៈវប្បធម៌យើងមាននិរន្តរភាពក្នុងផ្នែកកំណត់យុវជននិងមហាជនគ្រប់លំដាប់ថ្នាក់ក្នុងន័យអប់រំដើម្បីវប្បធម៌និងវប្បធម៌ដើម្បីអប់រំព្រមទាំងរួមគ្នាជាថ្លង់មួយធ្វើសកម្មភាពបំផុសស្មារតីទិវាវប្បធម៌ជាតិនេះដែលយើងរៀបចំតែក្នុងរយៈពេល1ថ្ងៃក៏ពិតមែនតែសកម្ម
មភាពនិងខ្លឹមសារនៃទិវានេះបានដាស់រំលឹកស្មារតីស្នេហាជាតិស្នេហាវប្បធម៌ជាតិឋិតថេរជានិរន្តរ៍ក្នុងអារម្មណ៍ប្រជាប្រដ្ឋខ្មែរយើងម្នាក់ម្នាក់គ្រប់ពេលវេលាក្នុងឱកាសនេះអាយដាមអុកស៊ីជាតិនិងអាយដាមម៉ៅតនិនក៏បានប្រគល់បានសរសើរជូនដល់មន្ត្រីវប្បធម៌និងវិចិត្រសិល្បៈនាពេលនោះផងដែរ